ច្រើនណាស់គឺឱកាសឈ្នះរង្វាន់គឺកាន់តែច្រើនហ្មងបងអាដឹងហ៎មកចាំមិនអ៊ីងមកប្រាប់ដូចអ៊ីងនិយាយមុនហ្នឹងអញ្ចឹងបើយើងប្រមូលកាត់កុនបានទាំង7នេះកាន់តែច្រើនឱកាសឈ្នះរង្វាន់យើងក៏បានកាន់តែច្រើនដែរហើយមិនត្រឹមតែប៉ុណ្្នឹងទេយើងក៏អាចយកកាត់នេះមកលេងជាមួយមិត្តភក្តិយើងក៏បានដែរឥឡូវយើងមកមើលកាត់ design គេសិនណានិយាយទៅនឹងចាញ់ចាញ់ឲ្យផ្លេចផ្លេចស្អាតហ្មងណាអញ្ចឹងគ្រាន់តែយើងមានកាត់តួអង្គតែ7នេះហើយគឺយើងគ្រាន់តែថែមកាត់កមួយទៀតទេគឺយើងនឹងបានឈុត Lego set ភ្លាមភ្លាមហ្មងហើយបើអ្នកទាំងអស់គ្នារកបានកាត់កុំទាំង7នេះហើយគឺគ្រាន់តែថែមរូបពនាងមួយទៀតគឺយើងនឹងទទួលបានទូរស័ព្ទ Oppo Reno smartphone ហ្មងនិយាយទៅគឺពិសេសខ្លាំងមែនតើហ្មងណាតោះមកញ៉ាំទៅដល់កូនកូនទាំងអស់គ្នាដើម្បីប្រមូលកាតកូនឲ្យបានកាន់តែច្រើនហើយរង្វាន់ឆ្ងាញ់ក៏កាន់តែច្រើនដែរជាពិសេសគឺឈុត Lego និងទូរស័ព្ទ Oppo Reno smartphone កាតកូនហ្នឹងគឺលយហ្មងណាបានលេងសប្បាយជាមួយមិត្តភក្តិហើយគឺបានមានឱកាសឆ្នះរង្វាន់ទៀតហ៎។